ជម្រាបសួរបាទខ្ញុំឈ្មោះអែមរៀមពេលល្ងាចនេះមានការតាំងពិព័រណ៍មួយនៅភោជនីយដ្ឋាននិងសណ្ឋាគារ FCC នៅមាត់ទន្លេជាប់នឹងបរមរាជវាំងបាទការតាំងពិព័រណ៍នេះចង់និយាយអំពីភាពស្រស់ស្អាតនៃវិជាជនខ្មែរយើងបាទអញ្ចឹងក្នុងការតាំងពិព័រណ៍ល្ងាចនេះចំនួន12ផ្ទាំងបាទមានទាំងតូចនិងផ្ទាំងធំហើយការតាំងនៅទីនេះគឺសម្រាប់តាំងលក់បាទហើយតម្លៃចាប់ពី800ដុល្លាររហូតដល់3000ដុល្លារបាទអញ្ចឹងខ្ញុំសង្ឃឹមថាការតាំងនៅទីនេះនឹងដំណើរការល្អហើយនឹងទីនេះនឹងមានភ្ញៀវទេសចរបានច្រើនបានផ្សព្វផ្សាយនិងបានដឹងថានៅប្រទេសកម្ពុជាយើងមានគំនូរគូលើបាវនិងមានគំនូរគូរបៀបសម័យទំនើបនេះគឺជាការផ្សព្វផ្សាយវប្បធម៌មួយសម្រាប់ហើយប្រទេសដទៃទៀតបានដឹងនិងបានស្គាល់ថាប្រទេសកម្ពុជាយើងក៏មានផ្នែកសិល្បៈគំនូរដែរបាទបាទការដែលគូរូបនៅលើបាវនេះហើយនឹងគូជាលក្ខណៈអាគីលិចពណ៌ខ្មៅនេះមើលទៅចង់បានរូបភាពនឹងដូចជារូបភាពសខ្មៅកាលពីសម័យដើមបាទអញ្ចឹងបើវាពណ៌សកុតសកុំដែរហើយណាមួយបងជាអ្នក design អញ្ចឹងត្រូវការរកវត្ថុធាតុដើមអីប្លែកៗដើម្បីចែកជូននិងបង្ហាញឲ្យប្រជាពលរដ្ឋយើងមានការចាប់អារម្មណ៍ពូពោះថាមានសិល្បៈគំនូរខ្លះមានសិល្បៈគំនូរខ្លះក៏គាត់ចាប់អារម្មណ៍គូលើកម៉ាគូលើកណាត់សអីអញ្ចឹងតែបងចាប់ដើមគូលើបាវដោយសារតែបាវមានផលិតនៅស្រុកខ្មែរហើយនឹងចិត្តបាត់បង់ដែរអញ្ចឹងនេះគឺជាឱកាសល្អហើយដែលបង្ហាញថាប្រទេសយើងនឹងមានរោងចក្រធ្វើបាវដែរនៅខេត្តបាត់ដំបងបាទបាវកាចៅអញ្ចឹងពួកអីពួកបាវផ្លាស្ទិកចូលច្រើនណាអញ្ចឹងចង់បង្ហាញថាប៉ុណ្ណឹងថាខ្មែរយើងមានរោងចក្របាវដែរប៉ុន្តែដោយសារតែបាវនាំចូលពេកអញ្ចឹងបាវស្រុកខ្មែរដូចរៀងចុកសោយបន្តិចបាទ Cherchez pas à modifier votre respiration. Accueillez-la telle qu'elle est à l'instant présent. នេះគឺជាគំនូររូបិយគំនូរពិតគូតាមរូបភាពគូជាលក្ខណៈសខ្មៅបាទអញ្ចឹងប្រជាជនខ្មែរយើងគាត់មានការចាប់អារម្មណ៍ច្រើនប៉ុន្តែបាទនិយាយពីការជឿវិញអត់ទាន់ទេបាទមានភាពតិចមែនទែនបាទទីផ្សារបរទេសគឺមានច្រើនបាទសូមផ្ដាំថាយុវជនយើងដែលគាត់ស្រឡាញ់ខាងសិល្បៈអញ្ចឹងឲ្យតែគាត់ទៅស្រឡាញ់ខាងសិល្បៈអញ្ចឹងគាត់តស៊ូនិងខិតខំយ៉ាងណាច្នៃប្រឌិតគំនិតរបស់គាត់នឹងបានដូចបំណងហើយបាទអញ្ចឹងហើយនឹងជួយអភិវឌ្ឍវប្បធម៌ស្រុកយើងផងព្រោះមានយុវជនតិចដែរគាត់ចូលខាងសិល្បៈដោយសារអីដោយសារគាត់ញាក់រឿងអត់បានចំណូលរាល់ថ្ងៃបើសិនយើងធ្វើអ្វីមួយផ្នែករចនាម៉ូដឬផ្នែកគំនូរក៏ដោយត្រូវសួរខ្លួនឯងថាហេតុអីបានយើងធ្វើអានឹងអ្នកដតីក៏ចង់ដឹងពីអារម្មណ៍របស់យើងហេតុអីយើងធ្វើអញ្ចឹងអញ្ចឹងយើងសួរខ្លួនឯងថាហេតុអីយើងធ្វើអញ្ចឹងធ្វើអីក៏ដោយ design ស្លៀកពាក់អញ្ចឹងយើងត្រូវការសួរខ្លួនឯងហើយឆ្លើយខ្លួនឯងផងនេះគឺជាមធ្យោបាយមួយសម្រាប់នាំយើងឆ្ពោះទៅមុខណាបាទ